បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះខ្ញុំមកបង្ហាញបន្ថែមទៀតបាទរដងគឺយើងមានវីដេអូស្រាប់ហើយឥឡូវគឺបាទនៅតែបង្ហាញដដែលបាទពីព្រោះថាការរស់នៅរបស់យើងគឺហូបចុករាល់ថ្ងៃអញ្ចឹងជំងឺវាចេះតែកើតមានឡើងរាល់ថ្ងៃដូចគ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកបន្ថែមចំណុចខ្លះបាទតកតងជាមួយនឹងវិធីធ្វើឲ្យមានសុខភាពល្អនិងកាត់បន្ថយអត្រាកើតមហារីកបាទអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់បងប្អូនថាបាទតែឱសថម្ចាស់ប្រៃខ្មែរយើងនេះបាទមិនព្យាបាលជំងឺមហារីកទេបាទសូមបងប្អូនបាទកុំយកទៅកាត់តដើម្បីឲ្យមានការផន់ច្រឡំបាទគឺមិនព្យាបាលជំងឺមហារីកទេប៉ុន្តែវាក៏ជាវិធីមួយបាទការពារនិងកាត់បន្ថយបាទអត្រាដែលអាចបង្កទៅឲ្យកើតជាមហារីកបានដូចគ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំមាន5ចំណុចធំបាទថែទាំ5ចំណុចនេះឲ្យបានល្អប្រសើរបងប្អូននឹងទទួលបានអាយុវែងបាទអញ្ចឹងខ្ញុំលម្អិតមួយបាទទី1បាទបញ្ហាកាពះពោះវៀនអញ្ចឹងបងប្អូនដឹងស្រាប់ហើយបាទបញ្ហាកាពះពោះវៀនជារឿងមួយដែលសំខាន់វាប្រៀបបានបាទជាមួយទៅជាបាទរោងចក្រអាហារមួយបាទដល់ពេលដែលយើងហូបចុកអាហារទៅគឺត្រូវឆ្លងកាត់កាពះពោះវៀនរបស់យើងនេះបាទត្រូវកិនបាទបែងចែកបាទធាតុចិញ្ចឹមណាទៅនៃខ្លះដើម្បីផ្ដល់សារពាង្គកាយរបស់យើងឲ្យបាទរឹងមាំបាទចែកចាយឲ្យគ្រប់ជាកន្លែងចែកស្បៀងបាទបើនិយាយរួមទៅបាទកិនម៉ត់បែងចែកគឺចែកបាទចែកគ្រប់សារពាង្គកាយរបស់យើងអញ្ចឹងយើងត្រូវថែទាំឲ្យល្អបាទថ្មិចកុំឲ្យកាពះពោះវៀនយើងខ្សោយបាទកុំឲ្យអាលៀកុំឲ្យតបៅកុំឲ្យទឹកដក់បាទកុំឲ្យសាច់ដុះបាទក្នុងពោះវៀនបាទកុំឲ្យទល់លាមកបាទអញ្ចឹងបើកាលណាពោះវៀនរបស់យើងខ្សោយយើងបង្កឲ្យទៅជាមានការបាទរលាកឬក៏ទល់លាមកយូរទៅយើងកាន់តែប្រឹងបាទប្រឹងបាត់ជើងធំយូរទៅបាទទៅមួយសរសៃទៅអីវាទៅជាលលាកទៅបាទកើតជាដងបាតដងអីហ្នឹងទៅហើយការទល់លាមកនេះក៏សំខាន់ដែរបងប្អូនណាបាទទល់លាមកនេះក៏អាចធ្វើឲ្យយើងស្លាប់បានដូចគ្នាដែរបាទកន្លែងនេះគឺបងប្អូនដឹងខ្លួនឯងហើយបាទអញ្ចឹងកាពះពោះវៀនទី1គឺសំខាន់បាទព្រោះយើងហូបចុកជារៀងរាល់ថ្ងៃការហូបចុកបាទវាអត់ខុសពីហេតុអីបាទយើងត្រូវលាងសម្អាតថែទាំកាពះពោះវៀនរបស់យើងអត់ខុសពីបងប្អូនស្លៀកពាក់កៅអៅទេអញ្ចឹងនៅពេលដែលយើងស្លៀកពាក់កៅអៅក៏យើងត្រូវបោករាល់ថ្ងៃបាទទោះជាបងប្អូនអត់បាទបានបោករាល់ថ្ងៃយ៉ាងហោចណាស់3ថ្ងៃបាទ3ថ្ងៃយើងបោកម្ដងទៅបាទបោកខ្លួនឯងក៏បានដាក់ចូលម៉ាស៊ីនក៏បានជួលគេបោកក៏បានអញ្ចឹងកាពះពោះវៀនដូចគ្នាគឺគាត់ត្រូវការបាទការថែទាំដូចគ្នាដូចជាបាទសាច់គោសាច់មាន់សាច់ទាសាច់ត្រីសាច់កង្កែបបាទបន្លែប្លុកផ្សេងបងប្អូនហូបគឺជាចំណង់របស់មនុស្សបាទជាអាហារចំណង់របស់មនុស្សជាការចូលចិត្តរបស់យើងបាទប៉ុន្តែពេលខ្លះកាពះពោះវៀននេះគាត់អត់ចូលចិត្តបាទទៅនឹងប្រភេទអាហារទាំងអស់នោះទេគាត់ត្រូវការបាទអាហារចិញ្ចឹមរបស់គាត់ដូចជាប្រភេទឱសថម្ចាស់ព្រៃរបស់យើងដើម្បីជួយទៅសម្រួលបាទកែច្នៃនៅពេលដែលកន្លែងហូបទៅបាទធ្វើឲ្យគាត់ខ្សោយពោះវៀនឬក៏លាកកាពះអញ្ចឹងទៅយើងត្រូវការហូបតែឱសថឬក៏បាទភាពផ្សំផ្សេងដើម្បីឲ្យកាពះពោះវៀននេះវារឹងមាំល្អបាទគឺលក្ខណៈបែបអញ្ចឹងសួរថាយើងត្រូវសម្អាតរាល់ថ្ងៃអត់បាទត្រូវតែសម្អាតរាល់ថ្ងៃលាងសម្អាតរាល់ថ្ងៃបាទព្រោះយើងហូបចុករាល់ថ្ងៃបាទហើយអ្នកខ្លះបាទ30ឆ្នាំ40ឆ្នាំបាទអត់ទាន់បានលាងកាពះពោះវៀនម្ដងទេបាទអញ្ចឹងកាពះពោះវៀនយើងអាចដោះចេញមកក្រៅមកបោកគក់ដោយកៅអៅយើងបានគឺអត់ទេអញ្ចឹងវាត្រូវការប្រភេទអាហារបែបអញ្ចឹងប្រភេទឱសថបែបអញ្ចឹងដើម្បីទៅជំនួយបាទទៅពង្រឹងឲ្យវារឹងមាំល្អបាទនេះទី1ទៅមួយបញ្ហាកាពះពោះវៀនបាទអញ្ចឹងទី2បញ្ហាតម្រងនោមបាទតម្រងនោមយើងត្រូវតែសម្អាតបាទក៏ប្រៀបដូចជានឹងរោងចក្រមួយដូចគ្នាបាទអញ្ចឹងជាពុលការពារយ៉ាងណាកុំឲ្យមានជាពុលបាទកាលណាបើតម្រងនោមយើងបាទមានជាពុលច្រើនគឺទៅបាទរំខានប៉ះពាល់ទៅដល់បញ្ហាថ្លើមលំពេងសួតឬក៏យើងអាចហៅថាសារពាង្គកាយយើងទាំងមូលតែម្ដងទៅមួយតម្រងនោមនេះបាទបើកាលណាតម្រងនោមខ្សោយហើយគឺយ៉ាប់ហើយមានថាជាពុលយើងគឺវាឡើងលើសកម្រិតហើយបាទថ្លើមបាទក៏ចម្រាញ់ជាពុលអត់បានបាទរុញមកតម្រងនោមរុញទៅរុញមកបាទជាពុលចេញមកអត់អស់គឺខ្សោយស្ទើរតែគ្រប់សារពាង្គកាយបាទវាប៉ះពាល់ទៅដល់ជាតិពុលច្រើនចូលទៅដល់តាមប្រព័ន្ធសរសៃឈាមគ្រប់សារពាង្គកាយទាំងអស់មកក្នុងខ្លួនយើងគឺសិតតែជាតិពុលបាទអញ្ចឹងគឺសិតតែបញ្ហាធំបាទទាំងអស់នេះបាទត្រូវតែការពារបាទទី3ប្រព័ន្ធសរសៃឈាមកន្លែងនេះខ្ញុំចង់ផ្ដោតទៅលើបាទកំណកជាតិខ្លាញ់កំណកជាតិស្ករឬក៏កាកសំណល់អាក្រក់ផ្សេងបាទដែលបណ្ដាលមកពីប្រភេទជាតិពុលអញ្ចឹងនៅពេលដែលកាលណាបាទតម្រងនោមយើងមានជាតិពុលខ្លាំងមានជាតិពុលច្រើនលើកម្រិតវាចម្រាញ់អត់អស់វានឹងបាទកំណកជាតិខ្លាញ់កំណកជាតិស្ករដែលត្រូវរត់បាទតាមប្រព័ន្ធសរសៃឈាមរបស់យើងនេះគឺរត់អត់អស់ទេគឺវានៅស្ទះវាជាប់ពាំងបាទកាកសំណល់ផ្សេងហើយនឹងជាតិពុលហ្នឹងបាទគឺជាប់យូរមួយថ្ងៃជាប់តិចវាទៅធ្វើឲ្យយើងស្ទះប្រព័ន្ធសរសៃឈាមតែបងប្អូនថាបាទកើតជាជំងឺលើសឈាមនោះឯងបាទអញ្ចឹងពេលខ្លះមិនមែនឈាមយើងច្រើនពេកទេប៉ុន្តែដោយសារកំណកខ្លាញ់កំណកជាតិស្ករជាតិពុលហ្នឹងគឺវាហុំព័ទ្ធប្រព័ន្ធសរសៃឈាមយើងអស់ហើយបាទអញ្ចឹងវាធ្វើឲ្យយើងស្ទះទៅដល់បញ្ហាចលនាបេះដូងអីផ្សេងទៀតអញ្ចឹងគឺសិតតែបាទកន្លែងដែលត្រូវការពារកន្លែងដែលសំខាន់ទី4ខ្ញុំផ្ដោតទៅលើប្រព័ន្ធប្រសាទនេះខ្ញុំចង់និយាយទាក់ទងជាមួយការសម្រាកបាទទាំងការគេងបាទទាំងបញ្ហាផ្លូវចិត្តរបស់យើង
យើងត្រូវសម្រាប់ឲ្យបានច្រើនបាទកុំឲ្យស្មុគស្មាញ stress ពេកអីពេកបាទកាលណាយើង stress ខ្លាំងពេកទៅគេក៏អត់សូវបានហូបក៏អត់សូវបានបាទភ្នែកយើងក៏ចុះខ្សោយស្វាំងអីចឹងទៅបាទគឺប្រព័ន្ធប្រសាទយើងនេះបាទគឺផ្ដោតទៅលើលក្ខណៈបែបអញ្ចឹងបងប្អូនខ្លះមានបញ្ហាប្រព័ន្ធប្រសាទបាទ stress ខ្លាំងស្មុគស្មាញពីការងារផងអីផងអញ្ចឹងកាលណាស្មុគស្មាញខ្លាំងគឺវាធ្វើឲ្យយើងបាត់បង់ចំណង់អាហារបាត់បង់ការគេងបាត់បង់ចំណង់អាហារវាប៉ះពាល់ទៅដល់បញ្ហាកាពះបញ្ហាពោះវៀនអញ្ចឹងបាត់បង់ចំណង់អាហារអត់សូវហូបអត់សូវចុកកាពះពោះវៀនត្រូវការកិនត្រូវការអាហារដល់ម៉ោងវាកិនត្រូវការដល់ម៉ោងចែកអាហារនឹងទៅដល់សារពាង្គកាយវាអត់មានអីចែកទៅអញ្ចឹងកាន់តែចុកខ្សោយទាំងដងគឺគ្រប់សារពាង្គកាយអស់ត្រូវតែចុកខ្សោយបាទប្រព័ន្ធប្រសាទក៏កាន់តែភ្លឹកភ្លាំងទៅបាទ stress ស្មុគស្មាញទឹកច្រើនបាទគឺវាអញ្ចឹងឯងហើយទី5ខ្ញុំផ្ដោតទៅលើរោគស្ត្រីបាទក៏មានបញ្ហាស្បូនបញ្ហារំពីសជាពលអីផ្សេងបាទពីព្រោះស្ត្រីរោគស្ត្រីគឺមានច្រើនហើយសំខាន់គឺរឿងស្បូននឹងតែម្ដងបាទគឺមេរោគច្រើនទៅទៅមួយបញ្ហាស្បូនបងប្អូនខ្លះបាទធ្លាក់សធ្លាក់ក្រហមធ្លាក់លឿងអីអញ្ចឹងទៅបាទអញ្ចឹងត្រូវផ្ដោតឲ្យមែនតើព្រោះរោគស្ត្រីនេះមិនមែនជារឿងលេងសើចទេបាទបញ្ហាស្បូននេះគឺបងប្អូនត្រូវតែថែទាំត្រូវតែសម្អាតដោយបញ្ហាកាពះពោះវៀនទី1ដែរបាទព្រោះមនុស្សស្រីគឺត្រូវការវិវត្តដូចជាបាទបញ្ហារឿងឈាមបញ្ហាមករដូវប្រចាំខែហ្នឹងបាទកាលណាគាត់ស្ទះបញ្ហារដូវអីនេះក៏គ្រោះថ្នាក់ដែរបាទវាធ្វើឲ្យមានដុំឈាមដុំកកជាប់នៅក្នុងហ្នឹងអ្នកខ្លះក៏ជាតិពុលគាត់លើសកម្រិតតម្រងនំគាត់ខ្សោយតម្រងនំខ្សោយស្បូនក៏ខ្សោយមកវាទៅជាពុលជាតិពុលច្រើនវាអាចទៅធ្វើបាទបង្កឲ្យកើតមានប្រភេទដុំសាច់ឬក៏ប្រភេទដុំពីផ្សេងអញ្ចឹងមនុស្សស្រីគ្រប់រូបបាទត្រូវតែយកចិត្តទុកដាក់ឲ្យខ្លាំងចំពោះបញ្ហារោគស្ត្រីកន្លែងនេះបាទទី1គឺបញ្ហាកាពះពោះវៀនទី2គឺរោគស្ត្រីគឺផ្ដោតឲ្យខ្លាំងមែនតើបាទព្រោះ5ចំណុចនេះគឺវាតាក់ទងគ្នាបងប្អូនបាទគឺតាក់ទងគ្នាទាំងអស់មនុស្សស្រីបើកាលណាមានរោគស្ត្រីមកហើយបាទកាពះពោះវៀនគាត់ក៏មកបាទតម្រងនំគាត់ក៏ចុះខ្សោយដែរបាទនេះទៅគឺចុះខ្សោយមកទាំងអស់គឺវាប្រស្រ័យតាក់ទងគ្នាបាទអញ្ចឹងតាក់ទងជាមួយការឱសថរបស់យើងតើវាអាចជួយដោះស្រាយបញ្ហាទាំង5នេះអីខ្លះបាទវាមានច្រើនប៉ុន្តែខ្ញុំលើកតែធំ5មកទេបាទចាំបងប្អូនចំណាយទៅបាទ10នាទីមើលការបញ្យលបង្ហាញរបស់ខ្ញុំគឺដើម្បីសុខភាពទេបាទអញ្ចឹងសមត្ថភាពតែឱសថម្ចាស់ព្រៃរបស់យើងគឺមានគោលការណ៍ចម្បងធំ3បាទទី1ជួសជុលទី2បណ្ដុះទី3ពង្រឹងជួសជុលជួសជុលទៅលើកោសិកាទាំងអស់ហ្នឹងបាទដែលខូចខាតឬក៏កោសិកាដែលងាប់ទៅហើយបាទអញ្ចឹងជួសជុលឲ្យវាមានចលនាឡើងវិញបាទជាពលច្រើនពេកបាទស្ពឹកដៃស្ពឹកជើងនិងដៃរឹងជើងប្រព័ន្ធកសែឈាមងាប់គឺវាទៅជួសជុលគឺដាស់មកវិញបាទទៅជំរុះបាទកាកសំណល់ចិត្តខ្លាញ់ចិត្តស្ករចិត្តអាស៊ីតហើយជំរុះវាចោលបាទជួសជុលឲ្យវាមានចលនាមកបន្តិចម្ដងហើយទី2បណ្ដុះបាទគឺនៅពេលដែលកោសិកាខ្លះវាងាប់បាត់ទៅហើយគឺវាប្រឹងជួយបណ្ដុះឡើងមកវិញបាទបណ្ដុះប្រភេទប្រព័ន្ធកោសិកាទាំងអស់ហ្នឹងបាទឲ្យដុះឡើងឲ្យកើនឡើងបាទពី1ពី2 3 4 5 6រហូតដល់1100 10000លានអញ្ចឹងទៅកោសិកាយើងវាមានច្រើនបាទអញ្ចឹងគឺវាជួយបណ្ដុះឡើងមកវិញបាទអញ្ចឹងទី3ពង្រឹងបាទវាពង្រឹងយ៉ាងម៉េចពង្រឹងប្រភេទកោសិកាណាដែលមានស្រាប់បាទប៉ុន្តែវាចុះខ្សោយគឺពង្រឹងឲ្យវាបាទរឹងមាំឡើងមកវិញបាទគឺពង្រឹងឲ្យរឹងមាំឡើងមកវិញហើយទី2នេះគឺបណ្ដុះកោសិកាទាំងអស់នឹងឡើងមកគឺក៏ជួយពង្រឹងកោសិកាដែលដុះមកថ្មីនេះឲ្យវារឹងមាំឡើងវិញអញ្ចឹងគឺវាជួយទាំងអស់ពង្រឹងនេះបាទពង្រឹងទាំងកោសិកាចាស់ដែលមានស្រាប់ពង្រឹងទាំងកោសិកាថ្មីដែលកំពុងតែបណ្ដុះបណ្ដាលមកនេះហើយជួសជុលនេះក៏វាជួយជួសជុលនៅកោសិកាដែលខូចខាតកោសិកាណាដែលកំពុងតែបណ្ដុះឡើងមកដែលវាខ្សោយក៏ជួយជួសជុលវាឲ្យវាខ្លាំងបាទជួសជុលផងពង្រឹងផងអញ្ចឹងយើងបានខែលការពីមួយដែលល្អប្រសើរបាទ1ជាន់2ជាន់3ជាន់4ជាន់5ជាន់ដើម្បីយើងបាទបង្ការពីជំងឺទាំងអស់នេះបាទកាពះពោះវៀនតម្រងនោមហើយក៏កាត់បន្ថយនៅអត្រាកើតមហារីកដូចគ្នាដែរអញ្ចឹងបើសិនជាយើងមានប្រព័ន្ធការពារហើយបាទជួសជុលក៏មានបណ្ដុះក៏មានពង្រឹងក៏មានយើងមានខែលការពារដល់រឹងមាំបែបនេះបាទអញ្ចឹងមេរោគមហារីកឬក៏មេរោគផ្សេងក៏វាពិបាកចូលដែរបាទមកហើយបាត់ទៅវិញទោះជាវាអាចវាយដំណាក់កាលទី1បានទី2បានក៏យើងនៅមានដំណាក់កាលច្រើនទៀតខាងក្នុងដែលវាមិនអាចចូលមកបានបាទហើយយើងជួយពង្រឹង4 5មុខនេះទៅបន្ថែមទៀតអញ្ចឹងអត្រានៃការកើតមហារីកនេះគឺវាមានការថយចុះបាទនេះគឺជាបាទគោលការណ៍របស់តាសុខម្ចាស់ព្រៃយើងគឺវាជួយសុខភាពបងប្អូនបែបអញ្ចឹងហើយបងប្អូនធ្លាប់ឃើញតាមខ្មែរឱសថខ្មែរគេខ្លះគេផ្សាយថាមួយឈុតជាដាច់សម្រាប់ឱសថរបស់ខ្ញុំនេះមួយឈុតជាដាច់ទេបងប្អូនបាទអញ្ចឹងវាមានរយៈពេលហូបអនវាអញ្ចឹងយើងមានមួយឈុត26ម៉ឺនបងប្អូនអាចហូបបានចន្លោះពី1ខែទៅ2ខែទៅតាមបងប្អូនបាទហូបជាប់លាប់ហូបតិចហូបច្រើនទៅតាមការហូបជាក់ស្ដែងបាទហើយមួយឈុតទៀតយើងមានមួយឈុត46ម៉ឺនរៀលបងប្អូនអាចហូបពីចន្លោះ1ខែទៅ3ខែឬអាចឈានចូលទៅដល់ខែទី4ក៏ថាបានដែរព្រោះបងប្អូនខ្លះគាត់ហូបខានបាទឬក៏បងប្អូនហូបពេលស្រួលគាត់ផ្អាកសិនមកទឹក10ថ្ងៃក្រោយបានគាត់ហូបទៀតគឺលក្ខណៈបែបអញ្ចឹងប៉ុន្តែតើតើមួយការថែរក្សារោគតែឱសថរបស់យើងនេះអត់មានមួយឈុតជាដាច់ទេបងប្អូនបាទអញ្ចឹងការរក្សាមាន3ខែ6ខែ9ខែបើបងប្អូនខ្លះធ្ងន់ធ្ងរខ្លាំងដូចលក្ខណៈបែបកាពះពោះវៀនคล้ายទៅជារ៉ាំរ៉ៃហើយឈានទៅដល់បាទឈានទៅដល់គេហៅថាជំងឺប្រចាំកាយហើយបាទ3ខែគាត់ថាស្រួលតិច6ខែស្រួលតិចតតែចំណាយរហូតដល់9ទៅ12ខែបាទព្រោះកាលណាជំងឺយើងคล้ายទៅជាជំងឺប្រចាំកាយហើយគឺជារោគសញ្ញាមួយបាទដែលកំពុងប្រាប់ថា
វានឹងអាចឈានវិវត្តទៅជាប្រភេទជំងឺមហារីកបានបងប្អូនបាទអញ្ចឹងឡើយនេះគឺគ្រោះថ្នាក់ណាស់បាទអញ្ចឹងបងប្អូននៅឈឺតិចតិចបាទនៅរ៉ាំរ៉ៃតែឱសថរបស់ខ្ញុំនៅអាចកែរោគនឹងបានបាទកែរោគយ៉ាងម៉េចបាទកែរោគពីប្រភេទរោគធ្ងន់ចុះមកនៅស្រាលបានបាទចុះមកនៅស្រាលបានគឺងាយព្យាបាលហើយឱសថទាំងអស់នេះគឺបងប្អូនអាចប្រើប្រាស់ជាមួយថ្នាំពេទ្យដូចគ្នាប្រើប្រាស់ជាមួយថ្នាំពេទ្យគឺកាន់តែជាសះស្បើយលឿនបងប្អូនបាទគឺយើងមានវិធីហូបបាទយើងត្រូវធ្វើបែបម៉េចអញ្ចឹងបងប្អូនផលិតមើលទៅបាទជំងឺវាមានច្រើនប៉ុន្តែខ្ញុំលើកតែប្រព័ន្ធធំ5ដើម្បីឲ្យបងប្អូនថែរក្សាប្រព័ន្ធ5នេះបានគឺសុខភាពទូទៅគឺល្អប្រសើរបងប្អូនចង់ផឹកស៊ីបែបណាក៏ដោយគ្រឿងកំប៉ុងបែបណាក៏ដោយសាច់មានខ្លាញ់មានឈរយ៉ាងណាក៏ដោយឲ្យតែបងប្អូនហូបតែឱសថនេះជាប្រចាំបាទទៅតាមការណែនាំនេះគឺជំងឺទាំងអស់នេះគឺអាចដោះស្រាយបានបាទដោះស្រាយបានយ៉ាងងាយហើយយើងបាទការពីមហារីកនេះបាទគឺកាត់បន្ថយបានបាទទោះបាន 100% ក៏យើងបានចាប់ពី50ទៅ 80% ដែរសល់ 20% ទៀតគឺអាស្រ័យទៅលើបងប្អូនបាទថាបងប្អូនស្រឡាញ់សុខភាពខ្លួនឯងបានប៉ុណ្ណាអញ្ចឹងយើងកុំនិយាយដែរថាសុខភាពល្អសុខភាពសំខាន់ប៉ុន្តែការអនុវត្តយើងអត់មានអានោះគឺជាគ្រោះថ្នាក់មួយរបស់បងប្អូនអញ្ចឹងសម្រាប់ខ្ញុំបានតែបង្ហាញបានតែណែនាំទេអញ្ចឹងអ្វីដែលសម្រាប់គឺស្ថិតនៅលើបងប្អូនបាទតែឱសថនៅតែជារបស់ខ្ញុំហើយជំងឺនៅតែជារបស់បងប្អូនប៉ុន្តែបងប្អូនត្រូវចាំថាឱសថរបស់ខ្ញុំមួយឆ្នាំពីរឆ្នាំទុកក៏អត់ខូចដែរប៉ុន្តែជំងឺរបស់បងប្អូនបើកើតមួយហើយបាទបងប្អូនទុកបងប្អូនអត់រក្សាគឺវាឡើងមក1 2 3រហូតទៅដល់10អញ្ចឹងបើបងប្អូនកើតចាប់ពី5ហើយបាទឡើង5បូកហើយគឺជាចំណុចមួយដែលចូលទៅដល់បាទគេហៅថាតំបន់គ្រោះថ្នាក់ហើយបាទអញ្ចឹងគឺប្រយ័ត្នប្រយែងមែនទែនបាទអញ្ចឹងបងប្អូនមានជំងឺទាំងអស់នេះហើយចង់ទទួលបានសុខភាពល្អបាទមិនសូវឈឺច្រើនបាទបងប្អូនអាចប្រឹក្សាជាមួយខ្ញុំឬក៏ក្រុមការងារបានគ្នាបាទគឺប្រឹក្សាដោយអត់គិតថ្លៃបាទអញ្ចឹងមួយឈុតមាន260000 46000មានដល់520,000 700,000 1លានក៏មានដែរបងប្អូនបាទតើជាមួយឈុតរបស់យើងគឺយើងផ្សំទៅតាមរោគទៅតាមសន្តានជំងឺបងប្អូនទាំងអស់គ្នាអញ្ចឹងបញ្ជាក់ម្ដងទៀតឱសថបាទតែឱសថរបស់យើងនេះគឺអាចប្រើប្រាស់ជាមួយថ្នាំពេទ្យបានអត់ប្រឆាំងគ្នាទេបាទប្រឆាំងគ្នាទេបាទអញ្ចឹងមានតែប៉ុណ្្នេះទេបងប្អូនមានអីចម្ងល់អាចសួរបានបាទសូមអរគុណ